ថៃដាក់ច្បាប់អាញាសឹកនៅនរាธิវត្តបើកដៃឲ្យទាហានមានសិទ្ធិបាញ់តាមចិត្តស្របពេលស្ថានភាពភៀកខាងត្បូងកំពុងក្តៅគគុកប្រទេសថៃបានប្រកាសដាក់ច្បាប់អាញាសឹកនៅខេត្តនរាธิវត្តដើម្បីចាត់វិធានការតទល់ជាមួយក្រុមផ្ដាច់ខ្លួនក្រោយទាហានឈុតខ្មៅ5នាក់ខ្សែជីវិតក្នុងការវាយប្រហារដោយបាញ់រះនិងគប់ក្របបាច់ដៃតាមការផ្សាយរបស់ទូរទស្សន៍អាមេរិននៅថ្ងៃសុក្រទី24ខែកក្កដាឆ្នាំ2026មេបញ្ជាការកងកម្លាំងពិសេសខេត្តនរាธิវត្តបានប្រកាសអំពីច្បាប់នេះដើម្បីបិទគប់ច្រកចេញទាំងអស់ក្នុងខេត្តដើម្បីធ្វើយ៉ាងណាចាប់ខ្លួនពួកសកម្មប្រយុទ្ធដែលបើកការវាយប្រហារដ៏កក្រើកនោះឲ្យខាំងតែបានក្រមច្បាប់នេះដែលសញ្ញេដោយមេបញ្ជាការយុទ្ធវុធផុងផាក់ទាហានថៃក៏មានសិទ្ធិប្រើអាវុធភ្លាមតាមចិត្តផងដែរបើមើលទៅខ្លួនស្ថិតក្នុងស្ថានភាពមិនស្រួលនិងរងការគំរាមកំហែងពីអ្នកដទៃកងទ័ពនឹងបង្កើតប៉ុស្តិ៍សន្តិសុខនៅតាមទីតាំងនានាហើយមានសិទ្ធិបញ្ឈប់រាល់យានយន្តដែលមើលទៅដូចជាមានហានិភ័យនិងសង្ស័យហើយអាចឃាត់ខ្លួនមនុស្សបានភ្លាមមិនត្រឹមប៉ុណ្ណឹងពលរដ្ឋត្រូវហាមឃាត់ដាច់ខាតមិនឲ្យចាក់ចេញពីផ្ទះឡើយចន្លោះពីម៉ោង 9 យប់ដល់ម៉ោង 5 ព្រឹកប៉ុន្តែក្នុងករណីបន្ទាន់ត្រូវមានលិខិតបញ្ជាក់ពីអាជ្ញាធរមូលដ្ឋានឬមន្ត្រីយោធាជំវិញអំពើហិង្សានេះនាយករដ្ឋមន្ត្រីថៃលោកអនុទិនបានថ្លែងនៅវិមានរដ្ឋាភិបាលក្នុងទីក្រុងបាងកកកាលពីថ្ងៃប្រហ័សទី23ខែកក្កដាឆ្នាំ2026ថាការវាយប្រហារយ៉ាងកក្រើកនោះបានរុញសភាពការភៀកខាងត្បូងឲ្យកាន់តែអាក្រក់បំផុតហើយណែនាំឲ្យមន្ត្រីនិងស្ថាប័នពាក់ព័ន្ធជាពិសេសកងទ័ពត្រូវធ្វើគ្រប់បែបយ៉ាងដើម្បីធានាសន្តិសុខនិងទប់ស្កាត់ការវាយប្រហារបែបនេះកុំឲ្យកើតឡើងទៀតនាពេលអនាគតទៀតបានសូមជម្រាបជាថ្មីថាក្រុមផ្ដាច់ខ្លួនបានបើកការបាញ់រះនិងគប់ក្របបែកនៅប៉ុស្តិ៍ត្រួតពិនិត្យសន្តិសុខប៊ូកេសាមីក្នុងស្រុករ៉េងហ្គេនៃខេត្តនរាธิវត្តបណ្ដាឲ្យទាហានថៃ5នាក់ស្លាប់ភ្លាមចំណែកជនស៊ីវិល5នាក់ទៀតត្រូវរបួសក្នុងនោះមានទាំងកុមារទៀតផង